ម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានណែនាំដល់ក្រសួងស្ថាប័នពាក់ព័ន្ធត្រូវបន្តយកចិត្តទុកដាក់លើកិច្ចការពីនិងលើកស្ទួយសុខុមាលភាពរបស់មនុស្សចាស់ឲ្យកាន់តែប្រសើរឡើងដោយសម្ដេចបានលើកឡើងអំពីទូនីតិដ៏សំខាន់របស់ពួកគាត់ក្នុងការបង្កើតធនធានដ៏មានប្រយោជន៍និងបទពិសោធន៍យ៉ាងច្រើនសម្រាប់មនុស្សជំនាន់ក្រោយនៅក្នុងសារលិខិតចុះថ្ងៃទី26ខែសីហាឆ្នាំ2024ស្ដីអំពីការរៀបចំទិវាមនុស្សចាស់កម្ពុជានិងទិវាមនុស្សចាស់អន្តរជាតិថ្ងៃទី1ខែតុលាឆ្នាំ2024សម្ដេចធិបតីហ៊ុនម៉ាណែតបានលើកឡើងថាការប្រារព្ធទិវានេះមានគោលបំណងដើម្បីលើកកម្ពស់កិច្ចការពារដ៏មានប្រសិទ្ធភាពសម្ដៅលើកកម្ពស់សុខុមាលភាពរបស់មនុស្សវ័យចាស់ឲ្យកាន់តែប្រសើរឡើងទិវានេះក៏បង្ហាញឲ្យឃើញពីទូនាទីដ៏សំខាន់របស់មនុស្សវ័យចាស់បុព្វការីជនដែលបានបង្កើតនៅធនធានដ៏មានប្រយោជន៍ព្រមទាំងផ្ដល់នូវចំណេះដឹងចំណេះធ្វើនិងបទពិសោធន៍យ៉ាងច្រើនឥតគណនាសម្រាប់មនុស្សជំនាន់ក្រោយសារាចរដែលផ្សព្វផ្សាយថ្ងៃទី27ខែសីហានេះបានលើកឡើងថារាជរដ្ឋាភិបាលកម្ពុជាបានចាត់ទុកទិវាមនុស្សចាស់កម្ពុជានិងទិវាមនុស្សចាស់អន្តរជាតិជាទិវាបុណ្យរំលឹកដល់គុណូបការៈរបស់មនុស្សវ័យចំណាស់កម្ពុជាបុព្វការីជនជាដូនជីតាឪពុកម្ដាយអ៊ំពូមីងដែលបានកសាងនិងបន្សល់ទុកនៅមរតកដ៏ថ្លៃថ្លាសម្រាប់កូនចៅជំនាន់នេះនិងជំនាន់ក្រោយៗទៀតសម្ដេចធិបតីនាយករដ្ឋមន្ត្រីបានណែនាំឲ្យក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាគណៈកម្មាធិការជាតិកម្ពុជាដើម្បីមនុស្សចាស់ត្រូវសហការជាមួយក្រសួងស្ថាប័នដៃគូអភិវឌ្ឍអង្គការមិនមែនរដ្ឋាភិបាលនិងអង្គការអន្តរជាតិដែលពាក់ព័ន្ធដើម្បីអបអរសាទរទិវានេះឲ្យអធិកអធមផងដែរសម្ដេចធិបតីក៏បានណែនាំដល់រដ្ឋបាលរាជធានីខេត្តត្រូវរៀបចំពិធីអបអរសាទរទិវានេះដោយបង្កលក្ខណៈឲ្យមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់ព្រះសង្ឃបព្វជិតព្រមទាំងប្រជាជនគ្រប់វ័យបានចូលរួមចំណែកតាមគន្លងប្រកបដោយភាពថ្មីដើម្បីបង្កើនការយល់ដឹងឲ្យកាន់តែទូលំទូលាយអំពីសារៈសំខាន់នៃគោលនយោបាយជាតិស្ដីអំពីមនុស្សវ័យចាស់ឆ្នាំ2017-2030សម្ដេចបានមានប្រសាសន៍បញ្ជាក់ថារដ្ឋបាលថ្នាក់ក្រមជាតិត្រូវតែបន្តផ្ដល់កិច្ចអន្តរាគមន៍ជុំវិញសកម្មភាពបង្កើតសមាគមមនុស្សចាស់បន្ថែមទៀតនៅតាមសហគមន៍មូលដ្ឋានឲ្យបានទូទាំងព្រះរាជាណាចក្រកម្ពុជាស្របទៅតាមផែនការដែលបានកំណត់ដោយឈលលើស្មារតីសាមគ្គីភាពជួយគ្នាទៅវិញទៅមករវាងមនុស្សវ័យចាស់ទូទៅជាពិសេសការយកចិត្តទុកដាក់ទៅដល់មនុស្សចាស់ជរាពិការភាពក្រីក្រនិងគ្មានទីពឹងជាដើមសម្ដេចក៏បានអំពាវនាវដល់ដៃគូអភិវឌ្ឍន៍អង្គការមិនមែនរដ្ឋាភិបាលអង្គការអន្តរជាតិនានាបន្តជួយគាំទ្រដល់កម្មវិធីអភិវឌ្ឍន៍សមាគមមនុស្សចាស់ដែលមានស្រាប់ហើយក៏បានណែនាំដល់ក្រសួងស្ថាប័នដែលមានសមាជិកក្នុងគណៈកម្មាធិការជាតិកម្ពុជាដើម្បីមនុស្សចាស់ត្រូវរៀបចំបង្កើតក្រុមការងារទទួលបន្ទុកការងារមនុស្សចាស់ដើម្បីជំរុញអនុវត្តគោលនយោបាយជាតិស្តីអំពីមនុស្សវ័យចាស់ឆ្នាំ2017-2030នៅនោះសម្ដេចក៏ជំរុញឲ្យគ្រប់ស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រមជាតិត្រូវចុះសំណេះសំណាលជាមួយមនុស្សវ័យចាស់ស្របទៅតាមគោលនយោបាយស្ដីអំពីមនុស្សចាស់2017-2030នៅតាមមូលដ្ឋានវត្តអារាមព្រះវិហារសាសនានានាដោយនាំយកនូវជំនួយឧបត្ថម្ភតាមសទ្ធាជ្រះថ្លាជួយដល់មនុស្សវ័យចាស់ជរាជនពិការក្រីក្រនិងគ្មានទីពឹងជាដើមនោះ។